ប់ពេលសន្វាយើងចារួមគ្នាបងនឹងពុំងីបានស្គាល់គ្នាជានិស័យរងចាំសែនយូរគូព្រេងនៅក្នុងក្តីស្រមៃបេះដូងគួចស្នេហ៍ចរណៃគឺជានិស័យបពេបានចាភត្រាស្រទន់មានមុនសនដំអោកែវឆោមយំឲ្យរៀមចាំចិត្តចេតនាសំរងភោផុងលោមពោល្អដូចអប្សរាប្របីស្មាកូនទេវតាឲ្យបងស្នេហាដកចិត្តមិនរួចម្ចាស់បេះដូងអូនអើយបងស្រឡាញ់នាងចិត្តនេះឥតលៀងគឺនាងដែលបងប្រាថ្នាទុកជាគូគប់រួមនិស័យកាយខ្នើយវាសនាតាអូនមេត្តាសណ្ដោកង្រណាព្រមនាងនេះទេអារម្មណ៍ស្និទ្ធស្នាលខ្លាចជាស្នេហាប្រច័ណ្ឌជីវ៉ាពេលអូននៅគិតក្បែរគេបេះដូងដឹងច្បាស់ស្រឡាញ់ពិតស្ម័គ្រតែមាសមេធ្វើគូក្រងបងបានទេសន្យាមិនរេស្មោះលុងខ្សែអើយអីក៏ឯងមានតែមនុស្សដែលជួយចិត្តឯងគ្រប់គ្នានេះម្ល៉េះឯងល្អជាងយើងគ្រប់យ៉ាងមិនថារឿងការងារឬរឿងស្នេហាឯងទទួលបានគ្រប់យ៉ាងតែហេតុអីមិនតែយើងបានអីទៅវិញដល់ពេលដែលឯងត្រូវធ្វើរឿងអីដែលមានប្រយោជន៍ខ្លះហើយពេលនេះនាងមលីវាឈ្នះគ្រប់យ៉ាងសូម្បីតែរឿងយកចិត្តលោកជំទាវចិន្តាបើឯងនៅតែឈរខូចចិត្តខូចថ្លាបែបនេះទៀតមិនយូរមិនឆាប់ឯងនឹងគ្មានសូម្បីតែឱកាសយកអ្វីគ្រប់យ៉ាងពីលោកស្រីវរនាទេតែខ្ញុំបានធ្វើអីគ្រប់យ៉ាងដែលម៉ែប្រាប់ឲ្យខ្ញុំធ្វើហើយម៉ែនៅចង់ឲ្យខ្ញុំធ្វើអីទៀតតែឯងធ្វើខុសអ្វីដែលយើងប្រាប់យើងនិយាយថាអ្នកណាជាបន្លាត្រូវតែដកវាចេញហើយកុំចាត់ចោលដកចេញនេះសម្លាប់មែនទេមែនទេគឺសម្លាប់អ្នកដែលឈប់ពាំងពីមុខយើងហើយកុំទុកសំបីតែម្នាក់ម៉ែទោះបីជាខ្ញុំខឹងហើយស្អប់អ្នកមលីខ្លាំងប៉ុណ្ណាក៏ដោយតែខ្ញុំមិនដែលមានចិត្តចាំទៅសម្រាប់អ្នកណាម្នាក់នោះទេដាច់ខាតឯងត្រូវតែធ្វើឬក៏ឯងភ្លេចកាលពី10ឆ្នាំមុនយើងជួបរឿងអីខ្លះហើយបើមិនអញ្ចឹងជីវិតឯងនឹងចប់ដូចអាព្រឺឲ្យឯងចឹងតោះមកនេះមកកូនស្រែកយ៉ាត់ឪអញលឺអើយណាយើងឲ្យចង់ទៅណាអញមានទេណាអញនាំកូនទៅផ្សារដើរហើណាណាចង់រត់ទៅអញកុំចង់រត់ចោលអញអសោះអត់ទេអញមិនរត់ទេណាអញមិនរត់ទេលេងទេណាបើអញលេងមានអញងាប់លោកស្រីនឹងសម្លាប់អញកំពុង
anh mà được cho nè tê lên tới lên mà tập bông កុំចេះទៅផ្ទះមុនណា lên anh tên nè anh mà được tên na lên anh tên nè chồng anh tên tê các bạn nè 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 lên អើ cặp bông lên ôi lên má má អ្នកស្រាហើយនឹងមហោមកដល់អ្នក អញកំពុងតែឃ្លានល្មម ហូបសិនទៅណាអ្នក បាទនេះនឹង មុនចាំខ្ញុំចាក់ស្រាណា កំពុងចាប់ពីថ្ងៃនេះទៅអញត្រូវតែស្ដាប់សម្ដីអញឈប់ហៅអញថាម៉ែ ចា អញត្រូវតែឲ្យពួកវារស់ដោយគ្មានក្តីសុខលាក់នៅរស់ដូចជាអញពេលនេះអញ្ចឹង តែខ្ញុំខ្លាចណាស់ កុំខ្លាចឯងត្រូវតែរឹងមាំដើម្បីឲ្យអញសងសឹកបានសម្រេច មិនបានជាអញព្រមនិយាយមិនព្រមសារភាពប្រាប់នឹងឲ្យហើយទេតិចទៀតគេទៅរីកធានីហើយឯងក៏លេងបានជប់នាងដែរមិនព្រមសារភាពឲ្យហើយសារភាពប្រាប់នាងឲ្យដាច់ស្រេចទេហើយតាំងមកអង្គុយកើតទុកតាមម្នាក់ឯងទៀតទៅកន្លងមកអីជានៅប្រកែតាការងារអីក៏អាចធ្វើបានឧបសគ្គប៉ុណ្ណាក៏អាចឆ្លងបានដែរហើយដែលលឹកហ្នឹងគ្រាន់តែសារភាពប្រាប់នាងមើលមុខនាងចំមិនធ្វើមិនបានហើយរ៉ិនតែបើនៅសុកដើរទៅរកនាងហើយសារភាពប្រាប់នាងថាស្រឡាញ់នាងពេលនាងបដិសេធទៅជាងមិនអាម៉ាស់មុខខ្លួនឯង
នេះឯងស្រឡាញ់ម្ល៉េះឬក៏ម្ល៉េះមុខដោយរដ្ឋប្រភាច្រឹកដោយរដ្ឋប្រភាឯងមិនគួរធ្វើអញ្ចឹងទេបើសិនជាឯងយកម្ល៉េះមកជំនួសរដ្ឋប្រភាវាជាទង្វើដ៏អាក្រក់មួយរដ្ឋប្រភាម្ល៉េះតែបើសិនជាឯងយកកិត្តិយសរបស់ម្ល៉េះយកមកជន់ឈ្លីដោយសារតែសេចក្តីសុខខ្លួនឯងអញ្ចឹងក៏វាមិនបានដែរនរិនឥឡូវអញគួរធ្វើមកណាសារភាពឬក៏មិនសារភាពនិយាយឲ្យហើយឬចាំនាងត្រឡប់មកវិញថ្ងៃមិញអ្នកប្រុងច្បាស់ជាមានរឿងអីចង់និយាយឯងតែមើលទៅដូចជាមិនសូវស្រួលក្នុងខ្លួនសោះមិនបានគាត់មិនព្រមប្រាប់ខ្ញុំឬមួយក៏ខ្ញុំមិនសមជាមនុស្សដែលគាត់គួរតែប្រាប់អ្នកប្រុងមានការអីក៏ឆាប់និយាយមកចោះគឺណាគឺបានអញ្ចឹងទុកឲ្យខ្ញុំជាអ្នកជម្រាបដំណឹងរបស់ខ្ញុំទៅកាន់អ្នកប្រុសមុនក៏បានដែរឡោះអញ្ចឹងនាងនិយាយមកគឺថាខ្ញុំដឹងពីថ្ងៃដែលខ្ញុំត្រូវចូលវាំងហើយប៉ុន្មានតែបើនាងទៅបាត់យើងមិននឹកនាងស្លាប់ហ៎នឹកអ្នកប្រុងនឹកខ្ញុំមែនទេអូមែនទេគឺថានឹកបែបអត់អីទេរឿងដែលខ្ញុំចង់ជម្រាបអ្នកប្រុងខ្ញុំជម្រាបរួចហើយរឿងអ្នកប្រុសចង់ប្រាប់ខ្ញុំក៏ខ្ញុំអត់ចង់ដឹងដែរមិនអីទេតែមកទៅអ្នកប្រុសច្បាស់ណាស់ច្បាស់ជាមានរឿងអីលាក់បាំងនៅក្នុងចិត្តហើយតែគាត់មិនព្រមនិយាយអីដាច់ស្រេចសោះអូយកុំគិតច្រើនពេកម្ល៉េះមិនបានសុកឯងទៅនឹកឃើញគិតរឿងអ្នកប្រុសនរិនទៅវិញអូយនាងម្លីឈប់ភ្លាមណាកុំចង់សំបីតែពាក់ព័ន្ធជាមួយនឹងអ្នកប្រុសនរិនឯសោះយីអូលេផ្ទះទាំងមូលអត់មានធ្វើម្ហូបអីឲ្យម៉ែហើយនឹងមិញឯងហូបសោះនេះហើយមកអង្គុយសម្គាល់តកើតហ៎បាយក៏មិនទាន់ដាំម៉ែខ្ញុំដូចជាមានរឿងមិនសូវយកក្នុងចិត្តសោះប៉ុន្តែខ្ញុំមិនដឹងថាត្រូវតែប្រាប់ម៉ែហើយនឹងមីងបែបណាទេប្រាប់មកក្រៃលោម៉ែហើយនឹងមីងឯងអាចជួយបានមើលទៅទឹកមុខមួយដូចជាពិបាកចិត្តខ្លាំងណាស់នេះអត់ទេមីងខ្ញុំគ្រាន់តែមានរឿងមិនសូវយកក្នុងចិត្តហ្នឹងណាមិនយល់រឿងស្អីពិបាករឿងស្អីឬមួយក៏ឯងពិបាកចិត្តរឿងទៅរាជធានីខ្លាចបែកពីមនុស្សដែលធ្លាប់ស្និទ្ធស្នាលនៅទីនេះហ៎ថាអញ្ចឹងក៏ត្រូវដែរម៉ែតែយើងថាឯងនេះណា
កំពុងតែមានស្នេហាសារភាពប្រាប់មកឯងមានអីជាមួយអ្នកណាមែនទេហ៎ម៉ាលីឬមួយក៏ជាមួយនឹង Ui Mai Mai cũng chết ta cất mơ ម៉ាលីកំពុងតែគិតរឿងក្មួយនៅរិនមែនទេកុំគិតគេលើសពីមិត្តអីណាមួយនៅរិនគេជាគូតដឹងរបស់រដ្ឋាភិបាលទេហើយពេលនេះក៏មិនទាន់ដឹងថារដ្ឋាភិបាលគេស្លាប់ឬក៏នៅរស់ដែរ អេបាម៉ាលីណាគេពេញចិត្តអ្នកប្រុសនរិនហើយអ្នកប្រុសនរិនក៏ស្រឡាញ់កូនយើងដែរនោះវាដូចជាគ្មានអីត្រូវខូចខាតនោះទេណាស្នេហាគេមិនបាច់ចាំរើសមនុស្សទេ Rương nâng chùm đăng khuôn ai nhai Mai Mai hay nằng Minh bạch bà rõm tê តែយើងថាណាឯងនេះដូចជារំអៀងណាអីគិតតែក្មួយស្រីខាងប្តីទេហ៎នេះក្មួយឯងដែរតាតាមពិតទៅចិត្តកំណត់ក៏ស្រដៀងគ្នាដែរបើគិតពីរឿងអ្នកនាងរដ្ឋាភិបាលវិញណាក៏បាត់ដំណឹងសូនឆឹងដែរយើងគិតថាផែមិនមកវិញទៅដឹងជឿតែយើងទៅ អូឆយបើក៏និយាយផ្ដេសផ្ដាសបានអត់ព្រះប្រកាសជាតាមថារដ្ឋាភិបាលមិនខានទេ អើយើងប្រាប់តែប៉ុណ្្នឹងក៏មិនជឿទៅក៏តាមចិត្តទៅ Rương nâng chùm đăng khuôn ai cho ba nè Tha khuôn ai nơi cả lại na Nẹ pro nở đơn nơi cả lại na Hai chùm còn bán sánh nẹ pro nở đơn đây Khuôn thật chùm bà rõm Chùm cất bị quát Pro bên đi quát cổng bông tay Mình sơ sruộc nông chất ជួយគ្នាធ្វើម្ហូបទៅឆាប់បានហូបទាំងអស់គ្នា ដួងចិត្តខ្ញុំអើយអើយដួងចិត្តអើយកងវល់អូរើខ្វាយខ្វល់កើតក្តីអំពល់ Nẹ pro Tay tay bà rõm bị chùm chỉ nơi Nẹ pro Ở tê Mày có chùm Tay tay cất bị quát ở hồn chăng Rương môi có mau bị ngay nô Bộ dương nơi bạch này dù bê ដែលបងចិត្តឡាអ្នកបេះដូងប្រែធ្លាក់អន់លងស្នេហ៍ Rốt bà phia Cái tớ Nị niên rốt bà phia Bất chỉ miên sầm nắng nữa nó Phơi tự bắt tập bên đi Miên vật tập miên quạt nơ Bên tay nẹ cộp khnia Tay tẻ nấc Tay tẻ bà rõm Tay tẻ sờ lạnh Chịp bị xe Nẹ brot nở rân Ở tê Mày có nhung Tay tẻ nấc đã chung một quạt ở hồn chăng Muốnនិយាយថាមិនស្រឡាញ់តែចិត្តនឹកគេឡើងមើលមមីទៅហើយកុំគិតថាចង់បានលោកបងឲ្យសោះទោះបីជាលោកបងមានចិត្តឲ្យឯងក៏ដោយឋានៈឯងហើយនឹងលោកបងខុសគ្នាខ្លាំងម៉ាលីខ្លួនទៀបដៃខ្លីកុំចង់សវ៉ាអោបភ្នំ Cha Ngạ nên cả bông Miên sầm nang Miên bon xạ khô na Bà sân chia nạ pro nở rân Mình chạp rõm Mình sờ lánhខ្ញុំសុំចូលរួមសោកស្ដាយផងណាឯងហ៊ានតែពាក់ខ្ញុំមិនដៃប្រយ័ត្នតែខ្ញុំសងបីដៃវិញណា chứ mà lớn bởi dương te anh pi đáy anh trong song dương quanh phòng án cùng pa po con sẽ đây dương ở son bà trong sọc bao mình trong về tình địa chương đi
តែកូនខ្លួនជាបញ្ញាក្អែកចាំទុកនៅក្នុងខួរផងលោកបង បើអូនមិនបានរករឿងម្លេះមួយថ្ងៃប្រហែលជាអូនដេកមិនលក់ទេមើលទៅ លោកបងឃើញហ៎ចង់ការពារវាឬក៏ពេលនេះលងចិត្តស្រឡាញ់វាដកលែងរួចហើយ អូននៅតែជឿពាក្យចាក់រកគេទៀតទេ កុំបន្ទោសអ្នកណាគឺមកពីលោកបងនឹងធ្វើឲ្យអូនលែងទុកចិត្ត អូនសួរខ្លួនឯងមើលមានម្ដងណាដែលអូនទុកចិត្តបងទេ គឺមកពីលោកបងទាំងអស់ហ្នឹងមកពីលោកបងខ្វល់តែអ្នកដទៃមកពីលោកបងមិនយល់ពីអូនមិនខ្វល់ពីអូនម្ដងណាឡើយ មិនក៏អូនដឹងថាបងមិនបារម្ភពីអូនបងស្រឡាញ់អូនបងស្រឡាញ់កូនស្រឡាញ់គ្រួសារមួយនេះបានបងតែងនិយាយប្រាប់អូនតែអូនវិញមានដែរស្ដាប់បងពីពេលណាសូម្បីតែរឿងម្លិះនេះក៏អូននៅតែចោលបងដែរ អូននេះហ៎អូននេះចោលលោកបងបើគ្រប់ពេលលោកបងយល់លេះទុកវាធ្វើដូចកូនតែការពិតចង់បានប្រពន្ធក្មេងសោះ បងមិនស្មានថាអូនគិតបងជាមនុស្សអញ្ចឹងសោះតែអូនត្រូវដឹងបងធ្វើនេះក៏ព្រោះតែមិនចង់ឲ្យអូនស្ដាយក្រោយអូនមានដឹងទេថាពេលដែលបងមើលទៅម្លិះនេះគឺដូចជាកូនស្រីយើងណាហើយបើគេជាកូនយើងមែននោះគេនឹងគិតបែបណាគិតថាអូនជាម្ដាយបែបណា បើវាជាការពិតដែរអូនក៏មិនជឿដែរអូនក៏មិនជឿថាកូនរដ្ឋប្រភាយើងគឺជាមនុស្សគ្មានស្គាល់ចាស់ស្គាល់ទុំដូចនាងមលីនោះដែររស់នៅដូចគ្មានម៉ែឪបដៅហើយបើការពិតមែនណាក៏វាមិនអាចទៅរួចដែរលោកបងជប់គិតទៅលោកបងអត់តែនិយាយដល់នាងមលីនោះម្ដងណាលោកបងមិនដែលខ្វល់ពីអូនទេលោកបងចង់ទៅណាក៏ទៅតែ លោកស្រីមុននេះលើលោកស្រីឆ្លោះគ្នារឿងម្លេះមែនអត់ ឈប់មកលឹកពីនាងនោះទៅនឹកពីវាក្តៅក្រហាយណាស់ បើសិនជាវាបានទៅរាជធានីឆាប់បន្តិចនៅក្នុងផ្ទះនេះក៏ប្រហែលជាគ្មានព្យុះភ្លៀងដែរ មែនទេយើងស្ទើរតែទ្រាំជាមួយវាលែងបានហើយ បើអញ្ចឹងកុំទ្រាំអីណាបើលោកស្រីពិបាកចិត្តចាត់ការវាតែម្ដងទៅ អត់ទេយើងមិនចង់សាងកម្មជាមួយមនុស្សបែបហ្នឹងទេ តែពួកវាបង្កតែរឿងបង្កតែបញ្ហាលោកស្រីក៏បានជ្រាបដែរ នាងមលី លោកស្រីខ្ញុំមានគំនិតមួយថ្ងៃស្អែកខ្ញុំនឹងទៅសើមនៅផ្ទះលោកស្រីធំថាពួកវានោះមានគម្រោងការអីមុនយើងអត់ព្រោះនេះខ្លាមិនធ្វើតាមបញ្ជាយើងទៀតទេតែលោកស្រីកុំបារម្ភអីណាទុកឲ្យខ្ញុំជាអ្នកចាត់ការ យើងពិតជាមើលមនុស្សមិនខុសមែនសំណាងណាស់ដែលបានឯងនៅក្បែរយើងនៅជួយយើងរហូត បានជួយលោកស្រីម្ចាំងខ្ញុំក៏សប្បាយចិត្តដែរ យើងគិតថាយកឯងទៅនៅស្រុកវិញហើយបើគ្រាន់តែស្រឡាញ់មនុស្សប្រុសម្នាក់ក៏ពិបាកដែរ
ទៅនៅស្រុកយើងវិញហើយបងវិប្រវត្តិចឹងណាបងឆយ អើយយើងធុញទ្រាន់នៅទីនេះណាយើងចង់ចាញ់ពីស្រុកនេះហើយ ហើយមិនក៏នៅសុកបងចេញពីស្រុកហ្នឹងទៅវិញ ហើយយើងឃើញកូនយើងពិបាកចិត្តយើងក៏ពិបាកចិត្តដែរណាយើងយកកូនយើងទៅមើលថែនៅស្រុកយើងវិញ បងឆយហើយបងចង់ទៅចោលខ្ញុំហ្នឹងហើយបង នាងនេះ បងឆយបងឆយលេងដៃមកបងឆយលេងស្អប់ទេលេងមកបងឆយបានមកពីណាបងមករបស់នេះមកពីណាហេតុអីមិនបងមានវា យើងប្រាប់ឲ្យថារើសបានគិតថាយកទៅចោលអញ្ចឹងឲ្យយកទៅចោលទៅ បងឆយបងមើលមុខខ្ញុំមើលមុខមកខ្ញុំហើយបងឆ្លើយមកបងបានវាមកពីណា ឯនេះមិនទៅនៅសុកមកចម្រិតតួយើងអញ្ចឹងហ៎នាងនេះ បងកុហករបស់នេះជារបស់រដ្ឋប្រភាឬមួយក៏បងជាអ្នកសម្លាប់កូនរបស់អូន ណែឯងកាន់តែខុសរឿងហើយណា បងថាខ្ញុំខុសរឿងអញ្ចឹងបានន័យថាបងដឹងរឿងរដ្ឋប្រភាបងឆយបងឆ្លើយមកបងដឹងរឿងអីខ្លះពីរដ្ឋប្រភាឬមួយមលិជា ណែមលិជាកូនរបស់យើងណាកុំគិតទៅប្រទេសណា បងមលិជាកូនបងអញ្ចឹងបងឆ្លើយមកថាបងនេះបងបានមកពីណា អើយយើងប្រាប់ថារើសបានគឺរើសបានហើយមិនបាច់សួរយើងដូចអ្នកតូនអញ្ចឹងហ៎ គេបាត់កូនគេស្រែកយំរាល់ថ្ងៃហើយខ្ញុំនេះត្រូវទីចាំថាជាផ្កាយដោះកន្ទុយជាស្រែកយ៉ាងไรនៅក្នុងប្រទេសតើពុកម្ដាយគេមិនចេះឈឺចាប់ទេអីបើសិនជាបងបាត់ម្លេះតើបងចេះចាប់ដែរទេបងអើយអាចឈួតទេប្រាប់អីក៏ឯងមិនជឿប្រាប់នេះក៏ឯងមិនជឿយើងអីឡើយតែជឿហើយ បងយករត់ប្រភេទមកចិញ្ចឹមព្រោះតែការសងសឹកអត់អីក៏បងចាំបាច់ធ្វើដល់ថ្នាក់នេះហ่าបងឆយ យើងប្រាប់ឯងក៏បានដែរកាលពី10ឆ្នាំមុនយើងរើបានម្លិះនៅខំប្រៃក្បាលនាងមានរបួសសត្វឈាមយើងគិតថាយកទៅឲ្យឪពុកម្ដាយគេវិញដែរមិនចង់ចាំសំកម្មអីទេក៏ប៉ុន្តែពេលម្លិះដឹងខ្លួននាងបែរជាមិនចាំអ្វីទាំងអស់យើងក៏គិតថាចិញ្ចឹមគេដើម្បីសងសឹកទៅព្រោះគ្រួសារនោះធ្វើបាបយើងទាំងពីរឲ្យរងទោសឲ្យដឹងទេអីនឹងទេយូរទៅយើងក៏ស្រឡាញ់ម្ល៉េះដូចជាគាត់បង្កើតអញ្ចឹងយើងក៏ប្រឹងលាក់រឿងនេះរហូតម្ដងថ្ងៃនេះទៅយើងទ្រាំមិនបានទេបើសិនជាអាចកំបាំងត្រូវបាយធ្លាយណាអាចដឹងទេអត់ទេអាចកំប្រាប់ដល់ណាសោះណាយើងសុំបងឲ្យទៅចុះអាចដឹងទេយើងស្រឡាញ់ម្ល៉េះដូចជាគាត់បង្កើតទៅហើយយើងមិនអាចបាត់បង់គេបានទេណាយើងសុំបងយើងមកឯណា បងឆយហើយបងមិនអាណិតម៉ែអើយគេទេគេក៏នឹកកូនគេដូចគ្នាណាបង យ៉ាងណាក៏ដោយ
យើងមិនឲ្យនាងទៅគេវិញទេឯងមិនធ្លាប់ចិញ្ចឹមក្មេងឯងមិនយកអារម្មណ៍នេះទេណាបងចោលសុំវល់ណាបងឲ្យគេជួបជុំគ្រួសារគេខ្ញុំសុំវល់ណាបងបើសិនជាម្លីដឹងថាបងកុហកគេក៏ស្អប់អងដូចគ្នាបងចោលអើយបើអញ្ចឹងរត់តែយើងមិនព្រមទៀតហើយយើងមិនឲ្យគេទេអត់ទេអត់ព្រមទេយើងមិនឲ្យនរណាដឹងទេអត់ទេមិនក៏រឿងខ្លាចទៅជាបែបនេះមិនគួរទេមិនក៏ខ្លាចទៅជាអញ្ចឹងកំពុងអ៊ំយ៉ាយមានរឿងអីមែនទេគឺយើងមានរឿងចង់ប្រាប់ឯងណានាងម្លីជាថាម៉េចម្លីប្រយ័ត្នតែមានអ្នកលឺទេសំបីតែនាងខ្ញីក៏កុំប្រាប់វាជាដាច់ខាត់ណាចាហើយមានរឿងមួយទៀតឯងត្រូវតែចាំគឺយើងកំពុងតែរកវិធីកម្ចាត់នាងម្លីហើយឯងកុំធ្វើឲ្យខូចការយើងឲ្យសោះចាខ្ញុំយល់ហើយយើងនឹងទៅប្រាប់លោកស្រីហើយកុហកថាពួកនាងរៀបចំឲ្យនាងម្លីនោះធ្វើដូចជាចូលចិត្តនេះចូលចិត្តនោះដូចជារដ្ឋពភាដើម្បីឲ្យលោកជំទាវហើយនឹងលោកប្រុសយល់ច្រឡំថាគឺជាកូនចៅតែកុំតែឯងស្ដាប់តាមតែយើងទៅម្លីហើយម្លីមិនបាត់ឯងជារដ្ឋពភាទៅវិញមិនក៏មានរឿងញ៉ៃបែបហ្នឹងពេលនេះយើងគួរតែជួយឯងឬស្ដាប់តាមម៉ែយើងបញ្ជាគេហ៊ានធ្វើដល់ថ្នាក់ហ្នឹងឯងបកាយចងចាំណាបកាយតាក់ប្រុសណាណោះយើងប្រាប់ឯងទៅចុះកុំយកខ្លួនមកបដូចនឹងកូនរដ្ឋពភារបស់យើងឲ្យសោះណាគ្រួសារនាងនេះបកាយណាណោះទាំងម៉ែទាំងមីងទាំងកូនទាំងក្មួយទាំងប៉ៃទាំងត្រមកទាំងអស់ហើយចង់តោងទៀមគ្រួសារនេះមិនលែងអញ្ចឹងហ៎លោកបងកុំជឿម្លីអីណាម្លីមិនធ្វើពុតទេកុំជឿអីលោកបងបានឃើញអីបងចូលចិត្តពីណាគេគឺជាសិទ្ធិរបស់បងហើយទោះជាណាគេនិយាយក្រោយក្នុងម្លីក៏ដោយថាម្លីអាក្រក់អញ្ចឹងអាក្រក់ចុះបងនៅតែដដែលមិនជឿប្រុសគ្មានម៉ែ